watching EAC News. Thank you for joining us. The Candlelight Party, founded in association with exiled opposition leader Sam Rainsy, is mired in controversy once more after 2 members were arrested this week in connection to reports of people inciting the public to invalidate their ballots by incorrectly marking them. Those arrested have confessed that they were following the orders of Sam Rainsy, despite repeated claims from the Candlelight Party that it is no longer associated with Rainsy. Yesterday, Candlelight Party executive Lee Ri and acting chairman of the Phnom Penh Candlelight Party, Bun Ket, went to court to face accusations that they tried to convince people to invalidate their votes on July 23rd, in protest of the National Election Committee's refusal to allow the Candlelight Party to run in this election. Following the arrests, the Candlelight Party issued a letter stating that the arrests were only done to threaten the party's activities. The letter said, quote, "The Candlelight Party calls on the authorities to release Lee Ri and Bun Ket so that they can reunite with their families and continue their political activities with the Candlelight Party," end quote. Bun Ket issued a video confession that same day, which was made public on Prime Minister Hun Sen's Telegram channel. In the video, he says his actions were meant to incite people to destroy their ballots on the instructions of Sam Rainsy. បញ្ជាពីទឹកដិតសំរងស៊ីឲ្យខ្ញុំសបផ្សាយដល់ប្រជាពលរដ្ឋឲ្យចូលរួមបោះឆ្នោតសម្រាប់នៅថ្ងៃទី23ខែកក្កដាឆ្នាំ2023នេះឲ្យគូសស្លឹកឆ្នោតខ្វែងចោលដែលផ្ទុយពីឆន្ទៈរបស់ប្រជាពលរដ្ឋអាស្រ័យដោយបានរៀបរាប់នៅខាងលើនេះសូមសម្ដេចអត់អោនទោសដល់រូបខ្ញុំបាទដែលបាន The PM commented on his telegram that despite the Candlelight Party's insistence that it respects state procedures, its members are committing crimes in the name of Sam Rainsy. He asked, quote, "Is the Candlelight Party going to take responsibility for this?" End quote. The newly amended election law that went into effect a few weeks ago stipulates that those who incite voters or destroy or damage their ballots will be fined 5 to 20 million real, or about $1,200 to $4,800, by the National Election Committee before any criminal charges are considered. The law also states that political parties that commit the same offense may be disqualified from participating in the election for at least 5 years. NEC spokesman Heng Putia told EAC News that so far the NEC has received 11 complaints regarding incitement to destroy ballots. He added that the process of resolving complaints is currently underway at the provincial and capital NEC committees. He noted that if found guilty, the crime carries a fine of 5 to 20 million real, according to the law, and that this does not include any penalties of other crimes which may have been committed. When asked about the strength of the case against the arrested Candlelight Party members, he confirmed that it is not yet possible to determine the outcome, as it's pending further investigation. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Cambodia's 3 international airports received a total of 2.48 million passengers in the first half of 2023, a 270% increase when compared to the same time last year. The numbers are consistent with Cambodia's overall increase in tourism revenue, reported from popular sites like the Angkor Temple Complex and Preah Vihear Temple. EAC News reporter Anthony Ellis has more. According to a report of the State Secretariat of Civil Aviation, passengers flew in nearly 25,000 flights from January to June. Cambodia recorded around 2.57 million international visitors in the first 6 months of this year, a sharp increase of just over 500,000 who visited during the same period last year, the Tourism Ministry reported last week. In March, EAC News spoke to the Secretary of State of Civil Aviation, Sin Chensayvutta, said that the largest number of flights was between Cambodia and Thailand, totaling 890 flights. Flights to and from China come in second, with 410 flights in the first 3 months of 2023. Top Secretary of State and spokesperson of the Ministry of Tourism said that the government's efforts to regenerate tourism numbers is responsible for the increase, especially by the re-establishing flight routes and opening new ones. The reconnection of air flights and the increase of routes, particularly direct flights to Cambodia, have made it easier for passengers to travel to Cambodia, he stressed. While passengers' numbers are up, air freight numbers have decreased by 17% when compared to the first 6 months of 2022.
The 3 airports handled some 24,000 tonnage of air freight between January and June. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. The General Secretariat of the Council for the Action of Persons with Disabilities organized a national information technology competition for young people with disabilities on Saturday. The Council will select 4 winners to compete in the Global IT Challenge, or GITC, held in the United Arab Emirates and online from October 24th through 29th. EAC News reporter Anthony Ellis has more. The IT exam was open to young people with disabilities from Lavala Primary School. The National Institute of Special Education, Paul Ansole Defant, exceeded online Cambodia and community youth who were able to take the test in person and online. Candidates who passed the exam on Saturday will go to the complete in the semi-finals of the international competition on July 25th to the 26th. The 4 top scorers will be chosen to represent Cambodia in person at the competition in Abu Dhabi, while those who lower scores will be able to participate online competition. The GITC for youth with disabilities is meant to strengthen the ICT capacity of the young people with disabilities, lay the foundation for social progress, and raise awareness for digital accessibility for young people with disabilities. By 2024, it will be developed into more sustainable competition, strengthening the credibility of the internationally renowned competition and in the independence of the participating countries. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Prime Minister Hun Sen made an effort to clarify his message, linking the setbacks of Thai politician Pita Limjaroenrat to the failure of his own political opponents. His tweet from last night appears to have caused a stir among some Thai nationals, but the Prime Minister insists he is ready to respect their choice and work with whichever leader they choose. In a Twitter post this morning, the Prime Minister said that he has no intent of interfering in Thailand's internal affairs, but that Cambodian groups who use Pita's name for political gain saw their wishes dissolve like, quote, salt in water when the Thai MP did not receive enough parliamentary votes to become Prime Minister yesterday. Pita is the leader of the progressive Move Forward Party that won the most votes in Thailand's general election on May 14th. Yesterday, he failed to win enough votes in the parliamentary confirmation. However, he says he will not surrender, and his party is already strategizing for the next vote, which is expected to be held next week. In a since-deleted tweet from July 13th, Prime Minister Hun Sen, the unnamed Cambodian, quote, extremist groups were using Pita's political gains as their own. He claimed to have heard in a foreign radio broadcast that his political opponents had plans to enter Cambodia through Thailand once Pita assumed his role as prime minister. The post received a lot of attention from Thai nationals, to which the PM responded, quote, Thai people commented in Thai language, which I could not understand, end quote. He emphasized that he respects the decisions of the Thai people and will work with whichever leader they appoint. However, he warned his opponents not to use political careers of others to further their agenda, which, quote, destroys their own nation, end quote. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Prime Minister Hun Sen announced the establishment of an interministerial commission meant to accelerate the construction of an expressway from Phnom Penh to Siem Reap. Once completed, the expressway will be the third in Cambodia after the Phnom Penh-Sihanoukville Expressway, which opened in late 2022, and the Phnom Penh-Bavet Expressway, which is expected to be opened by 2027. EAC News reporter Anthony Ellis has the details. The Prime Minister issued a statement on Tuesday detailing the functions of an interministerial commission to manage investments in build, operate, transfer incentives for the proposed Phnom Penh to Siem Reap Expressway under the supervision of China Road Bridge Corporation. The Commission will be responsible for reviewing and advising on procedures, legal framework, and investment visions for the infrastructure project. With a dedicated group on the case, the government hopes to accelerate the development of the expressway. The Commission is to be chaired by the Minister of Public Works and Transport, Sun Chantol. He said that Cambodia's third expressway is estimated to cost $2.5 billion, with each kilometre of the road totalling $10 million. The ministry expects to begin construction on the 250-kilometre expressway in 2024. The construction will involve 2 stages, first from Phnom Penh to Siem Reap, and then from Siem Reap to Poi Phet onto Thai border.
Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Cambodia is sending over 150 athletes to train in China for the upcoming Asian Games that start in September. Cambodian athletics in all sports have received a big boost following their excellent performances at this year's SEA Games. EAC News reporter Anthony Ellis has more. According to Secretary General of the National Olympic Committee, Vut Chamran, the NEWS-WACH, with sending 150 to 160 Cambodian delegates, coaches and athletes to participate in the 19th Asian Games from September 23rd to the 8th of October. The NOC is joining with the Ministry of Education, Youth and Sports and the National Sports Training Centre to intensify training for Cambodian athletes following the success of this year's SEA Games, which was hosted by Cambodia. Cambodia attended the Games in 2018, hosted by Indonesia, during which the Cambodian athletes brought home 2 gold and 1 silver medal. The women's national hockey team will be making its debut this year after scoring their first international victory over Singapore last year. In this year's SEA Games, they brought home a bronze medal for Cambodia. Anthony Ellis, EAC News. Watching EAC News, thank you for joining us. Revenue reports continue to come in from the royal government for the first half of 2023. The General Department of Taxation, or GDT, reported this week that they have already collected more than half the domestic tax revenue needed to reach its annual goal. EAC News reporter Anthony Ellis has the story. According to the GDT, 58% of yearly plan was generated in tax revenue, totaling nearly $2.1 billion. The press release on July 13th reported in June alone, $245 million was generated through domestic taxes, $39 million of which come from e-commerce transactions. According to the GDT Director General Kong Vinh Bol, the numbers are on track for the department to meet this year's annual goal stated in the Law and Financial Management 2023, which aims to bring in nearly $3.6 billion in tax revenue this year. Cambodia has 2 tax collection bodies. The GDT focuses on interior taxes such as income tax, salary tax, value-added tax, and property tax. The General Department of Customs of Exercise, which collects taxes on goods entering and leaving the country. The GDCE saw a 5% decline in the first quarter revenue this year at just over $564 million. Back in April, most of which come from imported taxes on vehicles and machinery. Anthony Ellis, EAC News. Tao lục nẹ chit rib api pipi miền tế, hai pi bạ rô krom hôn thọt video sai tol đại miền kun lập hiệp miền tế. Ở công vol, Ratika chỉ krom hôn tụt tu skol lục đạp on tra chiết. Lỡ se va cam thọt sai tol krom Campuchi, tổng rật 4K đồng bông bằng ở nửa Campuchi. Ratika ra pra upakor tụm nớp mà là bay thì lia kun lập hiệp. ការផលិតតាមបច្ចេកវិទ្យាទាន់សម័យ Ratika នឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យ លោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែក សូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ 012 823 848 017 833 833 និង 016 823 848 Ratika ទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់ Ratika Entertainment ក្រុមតន្ត្រីអាជីពកំសាន្តបែបស្រាលពីរោះមិនថ្លង់ភ្ញៀវរំភើបចិត្តពិធីរឹតតែអស្ចារ្យ Relax Ratika Entertainment ញ៉ាំងឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអធិកអធម Ratika Entertainment ក្រុមតន្ត្រីដ៏ល្អសម្រាប់ក្រុមគ្រួសារលោកអ្នកសូមអញ្ជើញកក់ពីឥឡូវនេះសម្រាប់កម្មវិធីលោកអ្នកតាមរយៈលេខទូរស័ព្ទ 017 838 889 012 823 848 និង 016 823 848
EAC News' audience is growing. Our YouTube channel has over 150,000 verified subscribers. To mark the milestone, we've received the Silver Creator Award from YouTube. It's given to channels with over 100,000 subscribers. YouTube CEO Susan Wojcicki says the award celebrates EAC News' hard work and incredible achievement. She says we brought a unique voice and style to the world, but have also created valuable connections and built a community along the way. The next milestone we're going for is 1 million subscribers, and we'd really like that Gold Creator Award. So if you're not already a subscriber, head to YouTube and search for EAC News. Subscribers get alerts when the daily roundup is premiering and live events are streaming. Get all the latest breaking news and updates from Cambodia in English. The EAC News channel on YouTube. Cambodia Made Clear. If it's happening and you need to know about it, you'll get it all right here. EAC News brings you updates and breaking news in English across all of our platforms and channels. The EAC News app, YouTube, Facebook, Telegram, Twitter, and our website www.eacnews.asia. EAC News' passionate team of reporters, writers, cameramen, and video editors are hard at work around the clock, bringing you world-class reports on everything from local and regional news to the latest international stories and the most dramatic footage from around the world. It takes meetings, research, phone calls, and emails. And that's before we even get out of the newsroom and onto the set. I'm Anthony Ellis, a news reporter for EAC News. Thanks for watching. Cambodian tourist to China. I'm Kristen Winters. I'm a news reporter with EAC News. Thank you for watching. I'm Darshana Gauchan, EAC News reporter. Thanks for watching us. I'm Dekha Nim, Sales and Marketing Manager at EAC News. Thank you for joining us. I am Honsre Ward, EAC News Channel Manager. Thank you for watching us. EAC News, English language news show, Cambodia's most comprehensive, the daily roundup on the EAC News channel, shooting interviews into the field. And those pieces to camera. Join us and subscribe. We wouldn't want you to miss a thing. The daily roundup on the EAC News channel. EAC News, Cambodia Made Clear. You're watching EAC News. Thanks for joining us. Cheyo គណៈបកប្រជាជនកម្ពុជាដល់រុងរឿង គណៈបកប្រជាជនកម្ពុជាការពារនិងលើកស្ទួយផលប្រយោជន៍របស់ប្រជាជន 1. ថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមដើម្បីធានាភាពសុខសាន្តរបស់ប្រជាជននិងការអភិវឌ្ឍប្រទេសជាតិ 2.
ផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពងាយស្រួលនិងជឿទុកចិត្តបន្តអនុវត្តការមិនយកកម្រៃសេវាលើការចុះបញ្ជីកំណើតបញ្ជីអាពាហ៍ពិពាហ៍បញ្ជីមរណភាពការផ្ដល់សៀវភៅស្នាក់នៅសៀវភៅគ្រួសារនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ 3. បន្តមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារជួយកសិករក្នុងការពង្រីកផលិតកម្មនិងការរកទីផ្សារលក់កសិផលដោយថ្លៃសមរម្យបែងចែកដីនិងផ្ដល់កម្មសិទ្ធិដីជូនគ្រួសារក្រីក្រគ្មានដីដែលបានអនុវត្តតាមលក្ខខណ្ឌសម្បទានដីសង្គមគិច្ចទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋតាមគោលការណ៍ដែលរដ្ឋបានកំណត់ 4. បន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តកាត់បន្ថយចំណាយសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋតាមរយៈយន្តការនៃការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកនិងថ្លៃអគ្គិសនីសម្រាប់ប្រជាជនទូទៅ 5. លើកកម្ពស់ការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពបន្តអភិវឌ្ឍគ្រប់ឃុំសង្កាត់ឲ្យមានផ្លូវគមនាគមន៍កាន់តែល្អតាមរយៈការជួសជុលថែទាំផ្លូវជាប្រចាំការស្ថាបនាផ្លូវថ្មីថែមទៀតនិងការលើកកម្ពស់ផ្លូវពីផ្លូវដីទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងមានអគ្គិសនីនិងទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់មានប្រព័ន្ធធារាសាស្ត្រកាន់តែប្រសើរឡើងនិងមានសេវាទូរគមនាគមន៍ប្រកបដោយគុណភាព 6. បន្តដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបន្តកែសម្រួលនិងដំឡើងប្រាក់សោធននិវត្តន៍របស់អតីតមន្ត្រីរាជការនិងអតីតយុទ្ធជនបន្តដំឡើងប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតព្រមទាំងរក្សាអត្ថប្រយោជន៍ផ្សេងសម្រាប់កម្មករនយោជិតបន្តអនុវត្តគោលការណ៍មិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតលើកកម្ពស់ការការពារសិទ្ធិនិងផលប្រយោជន៍កម្មករទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធបន្តអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ Covid-19 និងបន្តអនុវត្តកម្មវិធីឧបត្ថម្ភស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារក្រីក្រនិងកម្មវិធីឧបត្ថម្ភកម្មការិនីមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំ 7. លើកកម្ពស់ការផ្ដល់សេវាថែទាំសុខភាពប្រកបដោយគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជនបន្តផ្ដល់សេវាថែទាំសុខភាពបឋមនៅមណ្ឌលសុខភាពនិងសេវាបង្ការធ្វើរោគវិនិច្ឆ័យព្យាបាលថែទាំនិងស្ដារនីតិសម្បទានៅតាមមន្ទីរពេទ្យរដ្ឋទូទាំងប្រទេសដោយមិនបង់ថ្លៃជូនប្រជាជនក្រីក្រនិងងាយរងគ្រោះតាមរយៈកម្មវិធីមូលនិធិសមត្ថភាពសុខាភិបាលពង្រីកសាលាបឋមសិក្សាដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យដល់គ្រប់ឃុំនិងបង្កើនវិទ្យាល័យនៅតាមស្រុកយុវជនទទួលបានឱកាសក្នុងការរៀនសូត្របណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមានការងារធ្វើ 8. ពង្រឹងការគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍តាមច្បាប់ជាធរមានលើកកម្ពស់ការងារបង្ការទប់ស្កាត់និងបង្ក្រាបការលួចជ្រៀតចូលការស្នាក់នៅនិងការធ្វើសកម្មភាពខុសច្បាប់របស់ជនបរទេសដែលបានចូលមកកម្ពុជាសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោតជយោគណៈបក្សប្រជាជនកម្ពុជាដ៏រុងរឿងគណៈបក្សប្រជាជនកម្ពុជាអនុវត្តកម្មវិធីគោលនយោបាយជាអាទិភាពកម្មវិធីទី1
ផ្ដល់ការថែទាំសុខភាពឆ្ពោះទៅកម្មវិធីគ្របដណ្ដប់សុខភាពជាសកលដោយចាប់ផ្ដើមពី 1. ការផ្ដល់សេវាថែទាំសុខភាពជូនគ្រួសារងាយរងហានិភ័យប្រមាណជាង 45,000 គ្រួសារស្មើនឹងសមាជិកសរុបជាង 1,500,000 នាក់តាមរយៈការប្រើប្រាស់មូលនិធិសមត្ថភាពសុខាភិបាល និង 2. ការពង្រីករបបថែទាំសុខភាពរបស់បសសទាំងសម្រាប់កម្មករនយោជិតនិងសម្រាប់មន្ត្រីសាធារណៈដែលគ្របដណ្ដប់បន្ថែមដល់សមាជិកគ្រួសារនិងអ្នកក្នុងបន្ទុករបស់ពួកគាត់ប្រមាណជាង 3 លាននាក់តាមគោលការណ៍ស្ម័គ្រចិត្តជាសរុបគម្រោងទាំងពីរនេះនឹងធ្វើឲ្យប្រជាជនប្រមាណ 7,400,000 នាក់មានលទ្ធភាពទទួលបាននូវរបបសន្តិសុខសង្គមផ្នែកសេវាថែទាំសុខភាព កម្មវិធីទី2 ការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជូនដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅទូទាំងប្រទេសដែលមានចំនួនប្រមាណជាង 1,500,000 នាក់នៅតាមបណ្ដាគ្រឹះស្ថានបណ្ដុះបណ្ដាលវិជ្ជាជីវៈនានារបស់រដ្ឋក្នុងកម្រិតសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈកម្រិត1ដោយមិនបង់ថ្លៃសិក្សានិងទទួលបាននូវប្រាក់ឧបត្ថម្ភប្រចាំខែ កម្មវិធីទី3 ការធ្វើស្ថាបនិកកម្មវិធីជាតិជំនួយសង្គមសម្រាប់គ្រួសារក្រីក្រក្រុមជនងាយរងគ្រោះនៅក្នុងគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅក្នុងគ្រាមានវិបត្តិសេដ្ឋកិច្ចនិងគ្រាមានគ្រោះអាសន្នដើម្បីជួយទ្រទ្រង់និងផ្ដល់ការគាំពារទាន់ពេលនិងក្នុងលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋជាពិសេសគ្រួសារក្រីក្រនិងងាយរងគ្រោះនិងគ្រួសារងាយរងហានិភ័យទៅតាមស្ថានភាពជាក់ស្ដែងនៃវិបត្តិឬគ្រោះអាសន្ននៅតាមគ្រប់ទីតាំងភូមិសាស្ត្រទូទាំងប្រទេសដែលនឹងគ្របដណ្ដប់លើប្រជាជនសរុបប្រមាណ 4,300,000 នាក់ កម្មវិធីទី4 សេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យមានលទ្ធភាពចូលរួមទៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងអាចទទួលបានផលប្រយោជន៍ពីប្រព័ន្ធគាំពារសង្គមផ្លូវការតាមរយៈ 1. ការផ្ដល់នូវការគាំពារនិងការបង្កើតនូវបរិយាកាសអំណោយផលសម្រាប់ការធ្វើធុរកិច្ចនិងពាណិជ្ជកម្មព្រមជាមួយនឹងការផ្ដល់នូវការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដល់ក្រុមហ៊ុនសហគ្រាសធុនមីក្រូតូចនិងមធ្យមនិង 2. ការផ្ដល់ការគាំពារសង្គមដល់បុគ្គលស្វ័យនិយោជនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដោយផ្ដោតការយកចិត្តទុកដាក់ជាបឋមលើការផ្ដល់សេវាថែទាំសុខភាពនៅក្រៅមូលនិធិសមត្ថភាពសុខាភិបាល កម្មវិធីទី5 ការដាក់ចេញនូវយន្តការសម្របសម្រួលនិងកម្មវិធីហិរញ្ញប្បទានសម្ដៅលើកស្ទួយផលិតកម្មរកទីផ្សារនិងរក្សាលំនឹងថ្លៃកសិផលសំខាន់ៗក្នុងកម្រិតសមរម្យតាមរយៈការដាក់ចេញនូវកញ្ចប់ថវិកាជាក់លាក់ដោយចាប់ផ្ដើមពីចំនួន$100 លានអាមេរិកនិងអាចវិភាគថវិកាបន្ថែមប្រសិនបើមានតម្រូវការចាំបាច់ដើម្បីធ្វើអន្តរាគមន៍ឲ្យបានទាន់ពេលក្នុងការទិញកសិផលពីប្រជាកសិករជាមួយនឹងគោលដៅរក្សាស្ថិរភាពថ្លៃនៅរាល់រដូវប្រមូលផលជាពិសេសលើផលិតផលកសិកម្មមួយចំនួនជាអាតស្រូវស្វាយកែវរមៀតមានបៃលិនស្វាយចន្ទីដំឡូងពោតនិងផលិតផលផ្សេងទៀតតាមការចាំបាច់ កម្មវិធីទី6 ការរៀបចំចាត់បញ្ជូនមន្ត្រីបច្ចេកទេសផ្ដល់សេវាកសិកម្មឲ្យបានគ្រប់ឃុំទាំងអស់នៅទីជនបទទូទាំងប្រទេសដើម្បីជំរុញការលើកកម្ពស់ផលិតភាពកសិកម្មនិងជួយដល់គ្រួសារកសិករក្នុងការលើកស្ទួយផលិតផលកសិកម្មរបស់ខ្លួន សូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោត ជ័យយោគណៈបក្សប្រជាជនកម្ពុជាដល់រុងរឿងការអភិរក្សនិងការអភិវឌ្ឍវប្បធម៌និងសាសនា 1.
ការអភិរក្សនិងការអភិវឌ្ឍវប្បធម៌ថែរក្សាការពារអភិរក្សបេតិកភណ្ឌវប្បធម៌ជាតិឲ្យធានាបានសុវត្ថិភាពសុខដុមភាពនិងវឌ្ឍនភាពប្រកបដោយនិរន្តរភាពស្របតាមទិសស្លោកកម្ពុជាព្រះរាជាណាចក្រនៃវប្បធម៌បន្តស្នើសុំបញ្ចូលបេតិកភណ្ឌវប្បធម៌និងប្រវត្តិសាស្ត្រកម្ពុជាទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិស្មារតីចងចាំពិភពលោកនិងបណ្ដាញទីក្រុងដែលមានភាពច្នៃប្រឌិតរបស់អង្គការ UNESCO ធ្វើបច្ចុប្បន្នភាពបញ្ជីសារពើភណ្ឌបេតិកភណ្ឌវប្បធម៌ជាតិទប់ស្កាត់ថែទាំនិងជួសជុលសម្បត្តិបេតិកភណ្ឌវប្បធម៌ជាតិដែលប្រឈមនឹងគ្រោះថ្នាក់ឬឈានទៅរកការបាត់បង់ពង្រឹងយន្តការទាមទារយកត្រឡប់មកវិញនៅវត្ថុបុរាណខ្មែរដែលត្រូវបានលួចនិងកាន់កាប់ខុសច្បាប់ទាំងក្នុងនិងក្រៅប្រទេសព្រមទាំងលើកកម្ពស់ការយល់ដឹងនិងការចូលរួមពីសាធារណជនក្នុងការថែរក្សាការពារបេតិកភណ្ឌវប្បធម៌ជាតិទាំងរូបីនិងអរូបីលើកស្ទួយតម្លៃវប្បធម៌ជាតិដោយបន្តលើកកម្ពស់ការយល់ដឹងការយកចិត្តទុកដាក់និងការចូលរួមរបស់មហាជនបន្តពង្រឹងនិងពង្រីកវិសាលភាពនៃការផ្សព្វផ្សាយវប្បធម៌ជាតិឲ្យកាន់តែទូលំទូលាយតាមរយៈការសម្ដែងការរៀបចំមហោស្រពនិងការតាំងពិព័រណ៍ពង្រឹងនិងពង្រីកតួនាទីរបស់សារមន្ទីរក៏ដូចជាទីតាំងវប្បធម៌ផ្សេងៗបង្កើនការជួយទ្រទ្រង់ដល់សិល្បករផលិតករអង្គការសមាគមនិងសហគ្រិនដែលប្រកបអាជីពក្នុងវិស័យវប្បធម៌ជំរុញការពង្រីកទីផ្សារផលិតផលវប្បធម៌និងទីផ្សារការងារក្នុងវិស័យវប្បធម៌និងសិល្បៈលើកទឹកចិត្តនិងជំរុញការច្នៃប្រឌិតបង្កើតស្នាដៃថ្មីនិងជំរុញការផ្សព្វផ្សាយផលិតផលវប្បធម៌កម្ពុជា 2. ការអភិរក្សនិងការអភិវឌ្ឍវិស័យសាសនាគោរពសេរីភាពខាងជំនឿនិងការប្រណិប័តខាងផ្លូវសាសនាលើកស្ទួយព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនិងគាំទ្រការគោរពប្រតិបត្តិសាសនាផ្សេងៗទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាពង្រឹងសុខដុមនីយកម្មរវាងគ្រប់សាសនាជាតិសាសន៍នៅក្នុងព្រះរាជាណាចក្រកម្ពុជាបន្តពង្រឹងពង្រីកការអប់រំពុទ្ធិកសិក្សាពីកម្រិតបឋមសិក្សាដល់ឧត្តមសិក្សានិងក្រោយឧត្តមសិក្សាថែរក្សាមរតកប្រពៃណីនិងទំនៀមទម្លាប់ក្នុងវិស័យពុទ្ធចក្របណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យសាសនាបណ្ដុះបណ្ដាលធនធានព្រះសង្ឃប្រកបដោយចំណេះដឹងជំនាញនិងគុណធម៌ប្រកាន់ក្រឹតវិន័យបានខ្ជាប់ខ្ជួនតាមពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតការកសាងសមត្ថភាពនិងការអភិវឌ្ឍធនធានមនុស្ស 1. ការអភិវឌ្ឍវិស័យអប់រំវិទ្យាសាស្ត្របច្ចេកទេសនិងបណ្ដុះបណ្ដាលមុខជំនាញវិជ្ជាជីវៈបន្តជំរុញការអភិវឌ្ឍធនធានមនុស្សលើគ្រប់វិស័យប្រកបដោយគុណភាពបង្កើនគុណភាពអប់រំនិងការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដើម្បីឆ្លើយតបទៅនឹងទីផ្សារការងារបន្តអនុវត្តគោលនយោបាយជាតិស្តីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយផ្ដោតជាពិសេសលើការអភិវឌ្ឍកម្លាំងពលកម្មប្រកបដោយចំណេះដឹងនិងជំនាញបន្តពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយជំរុញការអនុវត្តកម្មវិធីបណ្ដុះបណ្ដាលផ្អែកលើសមត្ថភាពនិងវិធីសាស្ត្របង្រៀនតាមបរិបទបដិវត្តន៍ឧស្សាហកម្មទី4បន្តការកែតម្រង់វិស័យអប់រំដោយផ្ដោតលើអាទិភាព8ចំណុចរួមមាន 1. កម្មវិធីកែតម្រង់សាលារៀន 2. ការអភិវឌ្ឍគ្រូបង្រៀន 3. ការអប់រំ Digital 4. ការអប់រំវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា 5. ការលើកកម្ពស់សុខភាពសិក្សា 6. ការអភិវឌ្ឍយុវជន 7. ការបង្កើនមជ្ឈមណ្ឌលឧត្តមភាពនៅគ្រឹះស្ថានឧត្តមសិក្សានិង 8. ការកសាងប្រព័ន្ធនិងអភិវឌ្ឍសមត្ថភាពបន្តជំរុញការបង្កើនថ្នាក់មត្តេយ្យសិក្សាគ្រប់រូបភាពពង្រីកសាលាបឋមសិក្សាឲ្យបានដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យនៅលើមូលដ្ឋានសាលាបឋមសិក្សាដែលមានសក្តានុពលឲ្យបានដល់គ្រប់ឃុំបង្កើនចំនួនវិទ្យាល័យនៅតាមស្រុកនីមួយៗពង្រឹងការគ្រប់គ្រងវិទ្យាល័យធនធានពង្រីកចំនួនសាលាជំនាន់ថ្មីនៅគ្រប់កម្រិតពង្រឹងការគ្រប់គ្រងមជ្ឈមណ្ឌលសិក្សាសហគមន៍និងបង្កើតមជ្ឈមណ្ឌលសិក្សាពេញមួយជីវិត
លើកកម្ពស់តម្លៃវិជ្ជាជីវៈនិងកិត្តិយសគ្រូបង្រៀនតាមរយៈការធ្វើកំណែទម្រង់គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូការបង្កើនបៀវត្សជូនគ្រូបង្រៀនដើម្បីកែលម្អលក្ខខណ្ឌការងារនិងការរស់នៅការអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំ 2. ការលើកកម្ពស់សុខភាពប្រជាជនពង្រឹងខឿនការពារសុខភាពរបស់ប្រជាជនដោយបន្តអភិវឌ្ឍវិស័យសុខាភិបាលសម្ដៅធានាឲ្យប្រជាពលរដ្ឋគ្រប់រូបរស់នៅប្រកបដោយសុវត្ថិភាពនិងសុខភាពល្អបន្តជំរុញការអនុវត្តផែនការយុទ្ធសាស្ត្រសុខាភិបាលតាមរយៈការពង្រឹងការគ្រប់គ្រងប្រព័ន្ធសុខាភិបាលជាពិសេសការលើកកម្ពស់ការផ្តល់សេវាថែទាំសុខភាពមានគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជននៅទូទាំងប្រទេសពង្រឹងភាពធន់ប្រព័ន្ធសន្តិសុខសុខភាពដោយផ្ដោតជាចម្បងលើការពង្រឹងសមត្ថភាពប្រព័ន្ធសុខាភិបាលក្នុងការត្រៀមលក្ខណៈគ្រប់ជ្រុងជ្រោយដើម្បីឆ្លើយតបទាន់ពេលប្រកបដោយប្រសិទ្ធភាពទៅនឹងការផ្ទុះរាតត្បាតឡើងវិញនៃជំងឺ COVID-19 ឬការលេចឡើងនៃជំងឺឆ្លងកាចសាហាវផ្សេងៗនិងគ្រោះអាសន្នឬការគំរាមកំហែងសុខភាពសាធារណៈលើកកម្ពស់ទំនើបភាវូបនីយកម្មប្រព័ន្ធផ្តល់សេវាថែទាំសុខភាពកសាងភាពជាដៃគូរវាងផ្នែកសាធារណៈនិងឯកជនក្នុងការលើកកម្ពស់សេវាបង្ការព្យាបាលនិងថែទាំសុខភាពដោយផ្ដោតលើការផ្តល់សេវាសុខាភិបាលការអភិវឌ្ឍសមត្ថភាពធនធានមនុស្សសុខាភិបាលនិងការប្រើប្រាស់បច្ចេកវិទ្យា Digital និងបច្ចេកវិទ្យាព័ត៌មាននិងទូរគមនាគមន៍ក្នុងវិស័យសុខាភិបាល 3. ការពង្រឹងប្រព័ន្ធស្បៀងពង្រឹងប្រព័ន្ធស្បៀងដែលផ្ដល់សន្តិសុខស្បៀងនិងអាហារូបត្ថម្ភសម្រាប់ប្រជាជនគ្រប់រូបព្រមទាំងគិតគូរពីចីរភាពសេដ្ឋកិច្ចជីវភាពសង្គមនិងចីរភាពបរិស្ថានដើម្បីសម្រេចគោលដៅនេះគោលនយោបាយសំខាន់ៗរួមមានបន្តលើកកម្ពស់របបអាហារសុខភាពបន្តពង្រឹងភាពធន់លើមុខរបរចិញ្ចឹមជីវិតនិងភាពធន់ក្នុងប្រព័ន្ធស្បៀងដើម្បីឆ្លើយតបទៅនឹងវិបត្តិនិងបញ្ហានានាដែលអាចកើតឡើងជាយថាហេតុបន្តពង្រឹងអភិបាលកិច្ចដើម្បីធ្វើឲ្យប្រព័ន្ធស្បៀងកាន់តែមានបរិយាបន្នតាមរយៈការបន្តរៀបចំកិច្ចសន្ទនាការសម្របសម្រួលនិងកិច្ចសហប្រតិបត្តិការជាមួយគ្រប់តួអង្គពាក់ព័ន្ធក្នុងប្រទេសតំបន់និងពិភពលោកសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងគោលនយោបាយស្តីពីការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទការជំរុញពាណិជ្ជកម្មការគ្រប់គ្រងដីធ្លីការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថាននិងការអភិវឌ្ឍទេសចរណ៍ការអភិវឌ្ឍវិស័យកសិកម្មគណបក្សប្រជាជនកម្ពុជាបន្តធ្វើទំនើបកម្មក្នុងវិស័យកសិកម្មបង្កើនផលិតភាពធ្វើពិពិធកម្មអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគាំទ្រក្នុងខ្សែច្រវាក់តម្លៃកសិកម្មលើកកម្ពស់សុវត្ថិភាពផលិតផលកសិកម្មនិងបង្កើនការនាំចេញដោយអនុវត្តឲ្យមានប្រសិទ្ធភាពគោលនយោបាយជាតិអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2022-2030បន្តពង្រឹងសមត្ថភាពផលិតដល់កសិករនិងសហគមន៍កសិកម្មពង្រឹងខ្សែច្រវាក់ផ្គត់ផ្គង់សម្រាប់ការកែច្នៃផលិតផលកសិកម្មបង្កើនសមត្ថភាពកែច្នៃផលិតផលកសិកម្មតាមរយៈការអនុវត្តយន្តការផលិតកម្មកសិកម្មអនុវត្តផែនការការងារបច្ចេកទេសសម្ដៅធានាឲ្យមានអាហារដែលមានសុវត្ថិភាពនិងមានអាហារូបត្ថម្ភគ្រប់គ្រាន់ពង្រឹងប្រព័ន្ធស្បៀងអាហារតាមរយៈការធ្វើទំនើបកម្មផលិតកម្មស្បៀងអាហារដើម្បីលើកកម្ពស់សន្តិសុខស្បៀងនិងអនុវត្តផែនទីបង្ហាញផ្លូវស្តីពីប្រព័ន្ធស្បៀងសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនៅកម្ពុជាឆ្នាំ2030គណបក្សប្រជាជនកម្ពុជាដាក់ចេញនូវគោលនយោបាយបន្តគាំទ្រការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារនិងពាណិជ្ជកម្មបង្កើនការផ្គត់ផ្គង់សាច់លើកកម្ពស់សុខភាពសត្វនិងសុខុមាលភាពសាធារណៈព
ង្រឹងភាពជាដៃគូជាមួយសហគមន៍ចិញ្ចឹមសត្វពង្រឹងការអនុវត្តច្បាប់ស្តីពីសុខភាពសត្វនិងផលិតកម្មសត្វព្រមទាំងពង្រីកសេវាកម្មព័ត៌មានទីផ្សារកសិកម្មបែប Digital ឲ្យបានទូលំទូលាយដល់កសិករ គណៈបកប្រជាជនកម្ពុជាបន្តបង្កើនការគ្រប់គ្រងធនធានព្រៃឈើដោយខិតខំជំរុញការគ្រប់គ្រងនិងអភិវឌ្ឍព្រៃឈើនិងសត្វព្រៃការបង្កើនប្រសិទ្ធភាពការអភិវឌ្ឍព្រៃឈើសហគមន៍ការអនុវត្តប្រព័ន្ធកសិរុក្ខាកម្មការលើកកម្ពស់ការគ្រប់គ្រងជីវៈចម្រុះនិងការជំរុញការដាំឈើឡើងវិញជាពិសេសប្រភេទពូជឈើដែលមានតម្លៃសេដ្ឋកិច្ចបន្តការចុះបញ្ជីដីព្រៃឈើនិងដីព្រៃសហគមន៍ព្រៃឈើបង្កើនការពិនិត្យតាមដានការអនុវត្តសម្បទានដីសេដ្ឋកិច្ចនិងពង្រឹងការអនុវត្តច្បាប់ស្តីពីព្រៃឈើឲ្យមានប្រសិទ្ធភាពខ្ពស់ បន្តអនុវត្តផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យជលផលពង្រឹងការគ្រប់គ្រងនិងការអភិវឌ្ឍសហគមន៍នេសាទបង្កើនការស្រាវជ្រាវនិងផ្សព្វផ្សាយបច្ចេកទេសវារីវប្បកម្មកែលម្អពូជត្រីនិងអភិរក្សពូជត្រីដែលមានតម្លៃសេដ្ឋកិច្ចខ្ពស់ជំរុញការអភិវឌ្ឍសមត្ថភាពនិងបច្ចេកវិទ្យាកែលម្អគុណភាពផលិតផលជលផលជំរុញវារីវប្បកម្មនិងចងក្រងបណ្ដុំវារីវប្បករដោយអនុវត្តនូវយន្តការផលិតកម្មវារីវប្បកម្មតាមកិច្ចសន្យានិងបន្តពង្រឹងការអនុវត្តច្បាប់ស្តីពីជលផលឲ្យមានប្រសិទ្ធភាពខ្ពស់ បន្តលើកកម្ពស់គុណភាពនៃការអប់រំកសិកម្មតាមរយៈការអនុវត្តផែនការឆ្នាំ 2030 ពិសេសបណ្ដុះបណ្ដាលកសិករវ័យក្មេងជាមួយនឹងបច្ចេកវិទ្យាកសិកម្មថ្មីៗនិង Digital ដោយផ្សារភ្ជាប់រវាងការស្រាវជ្រាវនិងការផ្សព្វផ្សាយតាមមុខជំនាញនីមួយៗឲ្យបានល្អប្រសើរពង្រីកបរិយាកាសគាំទ្រដល់អ្នកផលិតអ្នកកែច្នៃនិងអ្នកនាំចេញព្រមទាំងពង្រឹងកិច្ចសហប្រតិបត្តិការជាមួយគ្រប់ដៃគូពាក់ព័ន្ធទាំងអស់តាមអភិក្រមរដ្ឋឯកជនដៃគូអភិវឌ្ឍនិងសហគមន៍ដើម្បីជំរុញការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទ គណៈបកប្រជាជនកម្ពុជាបន្តគោលនយោបាយជំរុញការអភិវឌ្ឍជនបទទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមគិច្ចដើម្បីលើកកម្ពស់គុណភាពនៃជីវិតរបស់ប្រជាជននិងប្រែក្លាយជនបទឲ្យទៅជាតំបន់ដែលមានភាពរីកចម្រើនជឿនលឿននិងស៊ីវិល័យស័ក្តិសមជាជនបទនៃប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ 2030 និងប្រាក់ចំណូលខ្ពស់នៅឆ្នាំ 2050 បន្តកែលម្អលក្ខខណ្ឌនៃការរស់នៅរបស់សហគមន៍ជនបទតាមរយៈការលើកកម្ពស់ការផ្តល់សេវាសង្គមនានាជាអាចសេវាអប់រំសេវាសុខាភិបាលសេវាទឹកស្អាតអនាម័យទូរគមនាគមន៍ជាដើមពង្រឹងកិច្ចសហប្រតិបត្តិការសម្របសម្រួលនិងគៀកោធនធានដើម្បីពង្រីកវិសាលភាពនៃការផ្តល់សេវាផ្គត់ផ្គង់ទឹកស្អាតនិងលើកកម្ពស់អនាម័យជនបទឲ្យកាន់តែខ្លាំងក្លានិងមានប្រសិទ្ធភាពថែមទៀតដោយបន្តជំរុញការអនុវត្តផែនការសកម្មភាពផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យជនបទឲ្យបានសម្រេចអត្រាគ្របដណ្ដប់ 90% នៅឆ្នាំ 2023 និង 100% នៅឆ្នាំ 2030 បន្តជំរុញការលើកកម្ពស់ជីវភាពប្រជាជននៅជនបទតាមរយៈការស្ដារការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍ដឹកជញ្ជូននៅជនបទលើកកម្រិតផ្លូវជនបទពីផ្លូវក្រាលគ្រោះក្រហមទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងសម្ដេចធានាបានការប្រើប្រាស់យូរអង្វែងការផ្សារភ្ជាប់សកម្មភាពធុរកិច្ចផ្សេងៗរវាងតំបន់ជនបទនិងទីប្រជុំជនបន្តយកចិត្តទុកដាក់លើការថែទាំជួសជុលផ្លូវជនបទជាប្រចាំពង្រឹងការងារតាមដានត្រួតពិនិត្យនិងវាយតម្លៃការអនុវត្តគម្រោងការរៀបចំចងក្រងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធការគ្រប់គ្រងដីចំណីផ្លូវនិងសកម្មភាពពិពិធកម្មសកម្មភាពសេដ្ឋកិច្ចជនបទដើម្បីបង្កើនប្រាក់ចំណូលប្រចាំថ្ងៃតាមគ្រួសារនីមួយៗនៅសហគមន៍ជនបទឲ្យមានជីវភាពសមរម្យដោយជំរុញការងារដាំដុះដំណាំការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារសិប្បកម្មសេវាកម្មខ្នាតតូចការប្រកបរបរអាជីវកម្មសហគ្រាសខ្នាតគ្រួសារការសាងសង់ផ្សារជនបទជាដើមបន្តអភិវឌ្ឍតំបន់ដែលមានជនជាតិដើមភាគតិចរស់នៅឲ្យរីកចម្រើនទាំងខាងសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ធានាសិទ្ធិទទួលបានការការពារដោយច្បាប់និងវិធានការសង្គមនានាដែលឆ្លើយតបទៅនឹងតម្រូវការចាំបាច់ជាមូលដ្ឋានសម្រាប់ការរស់នៅប្រកបដោយភាពថ្លៃថ្នូរព្រមទាំងការគោរពចំពោះទំនៀមទម្លាប់ប្រពៃណីភាសាជំនឿនិងជនជាតិដើមភាគតិចការជំរុញពាណិជ្ជកម្ម
គណៈបកប្រជាជនកម្ពុជាមានគោលនយោបាយបន្តពង្រឹងការគ្រប់គ្រងទីផ្សារនិងការពារផលប្រយោជន៍អ្នកផលិតនិងអ្នកប្រើប្រាស់តាមរយៈការជំរុញបង្កើតទីផ្សារនៅមូលដ្ឋានសម្រាប់អាជីវករសហគ្រិននិងកសិករខ្នាតតូចនិងអភិវឌ្ឍខ្សែច្រវាក់តម្លៃនិងផ្គត់ផ្គង់ដើម្បីផ្សារភ្ជាប់រវាងអ្នកដាំដុះអ្នកផលិតអ្នកកែច្នៃអ្នកប្រមូលទិញនិងអ្នកនាំចេញជាពិសេសបន្តកែលម្អនិងតភ្ជាប់ប្រព័ន្ធចុះបញ្ជីពាណិជ្ជកម្មនិងការផ្ដល់លិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណនានាតាមរយៈប្រព័ន្ធថ្នាលបច្ចេកវិទ្យាព័ត៌មានរបស់រាជរដ្ឋាភិបាលរៀបចំយុទ្ធសាស្ត្រជំរុញការប្រើប្រាស់ផលិតផលខ្មែរនៅក្នុងទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិតាមរយៈការរៀបចំពិព័រណ៍ក្នុងស្រុកនិងអន្តរជាតិនានាព្រមទាំងជួយដល់វិស័យឯកជនឲ្យបង្កើតសភាពាណិជ្ជកម្មនៅតាមរាជធានីខេត្តបន្តនឹងពង្រឹងយន្តការតាមដានថ្លៃទំនិញនិងតុល្យភាពនៃការផ្គត់ផ្គង់និងតម្រូវការទីផ្សារលើបណ្ដាទំនិញជាយុទ្ធសាស្ត្រដូចជាស្រូវអង្ករប្រេងឥន្ធនៈនិងបណ្ដាមុខទំនិញផ្សេងទៀតដោយចាត់វិធានការលើបាតុភិបស្តុកទំនិញលក់ដំឡើងថ្លៃដែលនាំឲ្យប៉ះពាល់ដល់ជីវភាពប្រជាជនរៀបចំផែនការចូលរួមអនុវត្តគោលនយោបាយសេដ្ឋកិច្ច Digital តាមរយៈការជំរុញលើកទឹកចិត្តការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកដោយបង្កើតនៅចំណងទាក់ទងរវាងទីផ្សារធំៗជាមួយនឹងសហគ្រាសធុនតូចនិងមធ្យមក្នុងស្រុកនិងការអនុវត្តកិច្ចសម្រួលពាណិជ្ជកម្មតាមក្របខ័ណ្ឌច្បាប់ពង្រឹងសមត្ថភាពកម្ពុជាសម្រាប់ការធ្វើសមាហរណកម្មសេដ្ឋកិច្ចក្នុងក្របខ័ណ្ឌអាស៊ានជាមួយដៃគូពាណិជ្ជកម្មរបស់អាស៊ាននិងក្នុងក្របខ័ណ្ឌអន្តរជាតិព្រមទាំងបន្តសម្របសម្រួលសហការលើការងារជំរុញពាណិជ្ជកម្មតាមព្រំដែនជាមួយប្រទេសជិតខាងនិងដៃគូពាណិជ្ជកម្មផ្សេងទៀតសម្ដេចធានាបាននូវតុល្យភាពជញ្ជីងពាណិជ្ជកម្មតាមរយៈការអនុវត្តផែនការមេនិងផែនការសកម្មភាពសាងសង់ផ្សារតាមព្រំដែននៅតាមបណ្ដាខេត្តនិងការរៀបចំផ្សារលក់ទំនិញតាមអនឡាញសម្ដៅជួយទ្រទ្រង់ការផលិតនិងការលក់ទំនិញបន្តស្រាវជ្រាវនិងចុះបញ្ជីម៉ាកសម្គាល់ភូមិសាស្ត្រនិងម៉ាកសមូហភាពឲ្យបានកាន់តែច្រើនសម្ដៅលើកស្ទួយគុណភាពនិងការផ្គត់ផ្គង់ផលិតផលរបស់កម្ពុជាទៅកាន់ទីផ្សារក្នុងស្រុកនិងក្រៅប្រទេសនិងកាត់បន្ថយការនាំចូលបន្តអភិវឌ្ឍវិស័យពាណិជ្ជកម្មនៅថ្នាក់ក្រោមជាតិដោយបន្តអនុវត្តចលនាភូមិមួយផលិតផលមួយឲ្យបានទូលំទូលាយនិងមានប្រសិទ្ធភាពតាមរយៈជំរុញឲ្យប្រជាជនផលិតស្របតាមលក្ខខណ្ឌភូមិសាស្ត្រនិងលក្ខខណ្ឌទីផ្សារក្នុងប្រទេសនិងក្រៅប្រទេសផលិតឲ្យបានច្រើនមានគុណភាពល្អនិងបានថ្លៃខ្ពស់និងប្រើប្រាស់គំនិតច្នៃប្រឌិតនិងទេពកោសល្យរបស់ប្រជាជនតាមមូលដ្ឋានការគ្រប់គ្រងដីធ្លីនិងសំណង់គណៈបកប្រជាជនកម្ពុជាបន្តអនុវត្តការកែតម្រង់ឲ្យកាន់តែសកម្មនិងស៊ីជម្រៅលើវិស័យដីធ្លីតាមរយៈការពង្រឹងការគ្រប់គ្រងដីធ្លីដោយជំរុញបញ្ចប់ការចុះបញ្ជីដីលើកដំបូងជំរុញការចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចនិងជំរុញការចុះបញ្ជីបន្តដីគ្រប់ប្រភេទព្រមទាំងផ្ដល់កម្មសិទ្ធិជូនអ្នកកាន់កាប់ដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់តាមលក្ខខណ្ឌដាក់ចេញនៅវិធានការទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តពិនិត្យធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋជាពិសេសនៅតំបន់3និងតំបន់2នៃបឹងទន្លេសាបដែលជាមូលដ្ឋានចាស់បុរាណរបស់ប្រជាជននិងជំរុញការពង្រឹងគ្រប់យន្តការដោះស្រាយវិវាទដីធ្លីដើម្បីផ្ដល់ភាពសុខដុមរមនាក្នុងសង្គមបន្តអនុវត្តកម្មវិធីសម្បទានដីសង្គមគិច្ចដើម្បីចែកដីជូនប្រជាពលរដ្ឋស៊ីវិលក្រីក្រនិងឬផ្ទះជូនកងកម្លាំងកំពុងឈរជើងតាមព្រំដែននិងជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារដែលក្រីក្រនៅខ្វះដីប្រកបដោយតម្លាភាពនិងសមធម៌បន្តពង្រឹងការកសាងផែនការរៀបចំដែនដីប្លង់គោលប្រើប្រាស់ដីនិងផែនការប្រើប្រាស់ដីជាពិសេសនៅតាមតំបន់អាទិភាពដើម្បីធានាការអភិវឌ្ឍប្រកបដោយចីរភាពបន្តកសាងនិងគ្រប់គ្រងស្ថានីយ៍វាស់វែងអចិន្ត្រៃយ៍ក៏ដូចជាការដាក់ឲ្យដំណើរការប្រព័ន្ធគ្រប់គ្រងព័ត៌មាននិងទិន្នន័យសូរិយោដីទិន្នន័យរៀបចំដែនដីនិងនគរូបនីយកម្មទិន្នន័យសំណង់និងលំនៅឋានទូទាំងប្រទេសប្រកបដោយប្រសិទ្ធភាពក្នុងបរិការនៃបច្ចេកវិទ្យា Digital
បន្តពង្រឹងការអភិវឌ្ឍវិស័យសំណង់អនុលោមទៅតាមច្បាប់ស្តីពីសំណង់និងបទដ្ឋានគតិយុត្តនគររូបនីយកម្មនិងបច្ចេកទេសដើម្បីធានាបានគុណភាពសន្តិសុខសុវត្ថិភាពសោភ័ណភាពសណ្ដាប់ធ្នាប់សាធារណៈនិងបរិស្ថានព្រមទាំងចាត់វិធានការទប់ស្កាត់ការសាងសង់លើដីចំណីសាធារណៈ ជំរុញការកសាងលំនៅឋានតម្លៃសមរម្យសម្រាប់ជួលនិងលក់ជូនប្រជាពលរដ្ឋដែលមានប្រាក់ចំណូលមធ្យមចំណូលទាបនិងជនងាយរងគ្រោះស្របតាមគោលនយោបាយជាតិស្តីពីលំនៅឋាននិងគោលនយោបាយស្តីពីការលើកទឹកចិត្តការបង្កើតកម្មវិធីជាតិសម្រាប់ការអភិវឌ្ឍលំនៅឋានតម្លៃសមរម្យ ការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថាន គណៈបកប្រជាជនកម្ពុជាបន្តដាក់ចេញនូវគោលនយោបាយកាត់បន្ថយការបំពុលបរិស្ថានពង្រឹងការគ្រប់គ្រងសំណល់ទីប្រជុំជនផ្លាស្ទិកនិងសំណល់គ្រោះថ្នាក់ការត្រួតពិនិត្យការបំពុលទឹកខ្យល់និងសំឡេងព្រមទាំងបន្តជំរុញថាមពលស្អាតប្រសិទ្ធភាពថាមពលការអនុវត្តកសិកម្មឆ្លាតធន់នឹងអាកាសធាតុការដឹកជញ្ជូនបៃតងដំណើរការឧស្សាហកម្មស្អាតការអនុវត្តសេដ្ឋកិច្ចចក្រាយន្តការវិតម្លៃហេតុប៉ះពាល់បរិស្ថានវិញ្ញាបនកម្មបៃតងនិងការប្រតិបត្តិមេត្រីភាពបរិស្ថាន ពង្រឹងការគ្រប់គ្រងតំបន់ការពារធម្មជាតិការអភិរក្សជីវៈចម្រុះនិងការប្រើប្រាស់ធនធានធម្មជាតិប្រកបដោយចីរភាពដោយបន្តចុះបញ្ជីដីរដ្ឋបោះបង្គោលព្រំពង្រឹងការអនុវត្តច្បាប់ស្ដារទីជម្រកនិងពូជសត្វព្រៃនិងអភិរក្សប្រព័ន្ធការពារធម្មជាតិដើម្បីធានាមុខងារសេវាកម្មអេកូឡូស៊ីក៏ដូចជាបន្តលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងពិពិធកម្មមូលដ្ឋានសេដ្ឋកិច្ចនៃសហគមន៍តំបន់ការពារធម្មជាតិតាមរយៈការអនុវត្តគោលនយោបាយរដ្ឋការលើកទឹកចិត្តដល់វិនិយោគឯកជនការដាំដំណាំចម្រុះដំណាំសេដ្ឋកិច្ចនិងឈើឧស្សាហកម្មនិងការចិញ្ចឹមសត្វដែលមានភាពធន់នឹងអាកាសធាតុ បន្តលើកកម្ពស់ការផ្សព្វផ្សាយអំពីបរិស្ថាននិងការប្រែប្រួលអាកាសធាតុដោយបង្កើនមធ្យោបាយផ្សព្វផ្សាយអ្នកវានុវត្តន៍និងជំរុញការចូលរួមពីដៃគូដើម្បីលើកកម្ពស់ការយល់ដឹងនិងការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋចំពោះបរិស្ថានព្រមទាំងរឹតចំណងជិតស្និទ្ធរវាងមនុស្សនិងធម្មជាតិតាមរយៈការជំរុញស្មារតីកម្ពុជាមាតុភូមិខ្ញុំនិងទេសចរផ្សារភ្ជាប់ជាមួយធម្មជាតិនិងទឹកដី លើកកម្ពស់ការទូតបៃតងដោយបន្តចូលរួមជាមួយសហគមន៍ប្រជាជាតិក្នុងការអនុវត្តការតបកិច្ចអន្តរជាតិពាក់ព័ន្ធនឹងបរិស្ថានរួមចំណែកដោះស្រាយបញ្ហាបរិស្ថានសកលនិងជំរុញរបៀបវារៈបៃតងការប្រែប្រួលអាកាសធាតុអព្យាក្រឹតកាបូនទីផ្សារកាបូននិងហិរញ្ញប្បទានអាកាសធាតុសម្ដៅលើកស្ទួយកិត្យានុភាពរបស់កម្ពុជាលើឆាកអន្តរជាតិនិងទាញយកឧត្តមប្រយោជន៍ជូនជាតិមាតុភូមិ ការអភិវឌ្ឍទេសចរគណៈបកប្រជាជនកម្ពុជាបន្តគោលនយោបាយជំរុញវិស័យទេសចរកម្ពុជាជាទេសចរវប្បធម៌និងធម្មជាតិដែលត្រូវបានចាត់ទុកជាមាសបៃតងការអភិវឌ្ឍទេសចរគឺជាការរួមចំណែកអភិវឌ្ឍសង្គមសេដ្ឋកិច្ចផ្ដល់ឱកាសការងារប្រាក់ចំណូលនិងលើកកម្ពស់ជីវភាពរបស់ប្រជាជន បន្តអនុវត្តគោលនយោបាយផែនការយុទ្ធសាស្ត្រសំខាន់ៗដើម្បីជំរុញការលើកកម្ពស់ប្រកបដោយប្រសិទ្ធភាពក្នុងការគ្រប់គ្រងនិងការអភិវឌ្ឍទេសចរស្របតាមចក្ខុវិស័យឆ្ពោះទៅគោលដៅអនាគតនៃទេសចរកម្ពុជាស្អាតបៃតងនិងចីរភាពដើម្បីទាក់ទាញទេសចរអន្តរជាតិប្រមាណ 8 លាននាក់និងទេសចរផ្ទៃក្នុងប្រមាណ 16 លាននាក់នៅឆ្នាំ 2028 បន្តជំរុញការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគាំទ្រវិស័យទេសចរដូចជាផ្លូវទឹកស្អាតអគ្គិសនីប្រលានយន្តហោះកំពង់ផែប្រព័ន្ធទូរគមនាគមន៍និងមូលដ្ឋានសម្បទាសេវាកម្មគាំទ្រផ្សេងៗទៀតឲ្យបានល្អប្រសើរសម្ដៅបង្កើនការទាញជាអតិបរមានៃវិស័យទេសចរនិងពង្រីកការងារថ្មីៗដើម្បីជំរុញឧត្តមភាពប្រកួតប្រជែងទេសចរដែលជាទេសចរដ៏ទាក់ទាញប្រកបដោយសុវត្ថិភាពនិងផាសុកភាព ជំរុញការអភិវឌ្ឍផលិតផលនិងសេវាកម្មទេសចរប្រកបដោយអ្នកវិនិយោគនិងភាពច្នៃប្រឌិតជាពិសេសការពង្រឹងគុណភាពសេវាកម្មទេសចរក៏ដូចជាការសម្រួលការធ្វើដំណើរនិងដឹកជញ្ជូនទេសចរប្រកបដោយសុវត្ថិភាពតាមរយៈការពង្រឹងសមត្ថភាពសិក្សាទីផ្សារនិងផ្សព្វផ្សាយទេសចរការប្រើប្រាស់បច្ចេកវិទ្យាថ្មីៗការលើកកម្ពស់ប្រសិទ្ធភាពអភិបាលកិច្ចនិងការអភិវឌ្ឍធនធានមនុស្សបង្កើនការអនុវត្តវិធានសុវត្ថិភាពទេសចរផែនទីចង្អុលផ្លូវផែនការយុទ្ធសាស្ត្រគោលការណ៍ណែនាំ
និងយន្តការនានាប្រកបដោយប្រសិទ្ធភាព បន្តជំរុញសកម្មភាពទេសចរផ្ទៃក្នុងនិងលំហូរទេសចរអន្តរជាតិក្នុងការទស្សនាកម្ពុជាស្របនឹងការអប់រំលើកទឹកចិត្តប្រជាជនឲ្យចូលរួមកិច្ចអភិវឌ្ឍទេសចរប្រកបដោយភាពទាក់ទាញបន្តពង្រឹងនិងពង្រីកការអភិវឌ្ឍទេសចរនៅតាមគោលដៅនានាដូចជាសហគមន៍ទេសចរអេកូទេសចរនិងកសិទេសចរក្រោមកិច្ចសហការជាមួយអន្តរស្ថាប័ននិងភាគីពាក់ព័ន្ធឲ្យបានល្អប្រសើរ សូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោត ជ័យយោគណៈបក្សប្រជាជនកម្ពុជាដល់រុងរឿង ការជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចឲ្យមានការរីកចម្រើនប្រកបដោយចីរភាពសមធម៌និងបរិយាបន្នការគ្រប់គ្រងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសាធារណៈ 1. ការបន្តធានាស្ថិរភាពសេដ្ឋកិច្ចនិងជំរុញកំណើនសេដ្ឋកិច្ចខ្ពស់ដើម្បីរក្សានិងពង្រីកបានសមិទ្ធផលធំៗបន្តទៀតនិងសម្ដៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ 2030 ជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់គណៈបកប្រជាជនកម្ពុជានឹងបន្តធានាស្ថិរភាពនិងជំរុញកំណើនសេដ្ឋកិច្ចខ្ពស់ទន្ទឹមនឹងការជំរុញពង្រឹងការកសាងភាពធន់នៃសេដ្ឋកិច្ចនិងសង្គមឲ្យកាន់តែរឹងមាំនិងមានភាពឆ្លើយតបខ្ពស់ដោយផ្អែកលើបវចនាកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចីរភាពតាមរយៈគោលនយោបាយជាអាទិភាពដូចខាងក្រោម បន្តពង្រឹងយន្តការគ្រប់គ្រងហានិភ័យនិងវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងកិច្ចអន្តរាគមន៍ក្នុងសេដ្ឋកិច្ចនិងពង្រឹងគោលនយោបាយរូបិយវត្ថុបន្តពង្រឹងប្រព័ន្ធហិរញ្ញវត្ថុឯកជនឬវិស័យហិរញ្ញវត្ថុនិងពង្រឹងការគ្រប់គ្រងវិស័យហិរញ្ញវត្ថុមិនមែនធនាគារបន្តអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធបច្ចេកវិទ្យាហិរញ្ញវត្ថុ បន្តជំរុញការធ្វើពិពិធកម្មសេដ្ឋកិច្ចតាមរយៈការពង្រឹងក្បាលម៉ាស៊ីនកំណើនដែលមានស្រាប់និងជំរុញការអនុវត្តគោលនយោបាយសំខាន់ៗបន្តគាំទ្រការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមរួមទាំងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងជំរុញវិនិយោគសាធារណៈ 2. ការរក្សាចីរភាពថវិកាជាតិ ត្រូវមានចីរភាពដើម្បីគ្រប់គ្រងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចរក្សាកំណើននិងការអភិវឌ្ឍពិសេសកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពប្រជាជនក្នុងន័យនេះគណៈបកនឹងបន្តប្រកាន់ខ្ជាប់នូវគោលនយោបាយអតិភិបដូចខាងក្រោមបន្តអនុវត្តកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈឆ្ពោះទៅរកកម្រិតស្តង់ដារអន្តរជាតិ បន្តអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅការដ្ឋានកែតម្រង់ការគ្រប់គ្រងចំណូលថវិកាជាតិបន្តចាត់វិធានការបង្កើនប្រសិទ្ធភាពចំណាយបន្តពង្រឹងភាពប្រុងប្រយ័ត្នខ្ពស់ក្នុងការគ្រប់គ្រងបំណុលសាធារណៈបន្តជំរុញការអភិវឌ្ឍមូលបត្ររដ្ឋជាយន្តការនិងឧបករណ៍ហិរញ្ញប្បទានពង្រឹងការកែតម្រង់ការគ្រប់គ្រងការងារអធិការកិច្ចហិរញ្ញវត្ថុនិងសវនកម្ម 3. ការបង្កើនបរិយាបន្ននៃកំណើនសេដ្ឋកិច្ចជាមួយនឹងកំណើនសេដ្ឋកិច្ចខ្ពស់កម្ពុជាត្រូវបង្កើនលំហបរិយាបន្នដល់គ្រប់តួអង្គជាពិសេសប្រជាជនក្រីក្រជួបការលំបាកនិងងាយរងគ្រោះត្រូវទទួលបានឱកាសនិងលទ្ធភាពចូលរួមនិងទទួលផលពីកំណើនដើម្បីទទួលបានការគាំពៀនិងការការពារខ្លួនក្នុងន័យនេះគោលនយោបាយជាអាទិភាពរួមមាន បន្តដាក់ចេញកញ្ចប់វិធានការអន្តរាគមន៍សង្គមសេដ្ឋកិច្ចដោយយកមនុស្សជាអាទិភាពទី 1 ដើម្បីដោះស្រាយផលប៉ះពាល់ផ្សេងៗបន្តអភិវឌ្ឍនិងពង្រឹងប្រព័ន្ធសុខាភិបាលនិងពង្រីកប្រព័ន្ធគាំពារសង្គមទាំងគុណភាពនិងវិសាលភាពបន្តកែលម្អប្រព័ន្ធស្បៀងបម្រុងកម្ពុជាឲ្យមានលទ្ធភាពកាន់តែច្រើននិងអនុវត្តរហ័សទាន់ចិត្ត បន្តអនុវត្តគោលនយោបាយមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារនិងផ្ដល់ការលើកទឹកចិត្តផ្នែកពន្ធចំពោះការដាំដុះការប្រមូលទិញ
និងការផលិតអង្ករដើម្បីនាំចេញបន្តកាត់បន្ថយចំណាយនៃការរស់នៅរបស់ប្រជាជនតាមរយៈយន្តការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកភ្លើងសម្រាប់ប្រជាជនទូទៅជាពិសេសអ្នកដែលរស់នៅទីជនបទបន្តអនុវត្តការមិនយកកម្រៃសេវាលើការធ្វើអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសៀវភៅស្នាក់នៅសេវាអត្រានុកូលដ្ឋានបន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តអនុវត្តគោលនយោបាយលើកលែងពន្ធប្រថាប់ត្រាលើការផ្ទេរអចលនទ្រព្យនៅក្នុងរង្វង់ញាតិស្របតាមបទបញ្ញត្តិបន្តដំឡើងបៀវត្សជូនមន្ត្រីរាជការស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធរួមទាំងដំឡើងកម្រិតអបបរមានៃប្រាក់ឈ្នួលកម្មករដែលជាប់ពន្ធលើបៀវត្សក្នុងកម្រិតសមស្របបន្តអនុវត្តគោលនយោបាយមិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតបន្តបង្កើនកញ្ចប់ថវិកាសម្រាប់រដ្ឋបាលថ្នាក់ក្រោមជាតិដោយផ្ដោតជាពិសេសលើរដ្ឋបាលមូលដ្ឋាន 4. ការពង្រឹងសមត្ថភាពប្រកួតប្រជែងគណៈបកនឹងបន្តប្រកាន់ខ្ជាប់នូវគោលនយោបាយអាទិភាពដូចខាងក្រោមលើកកម្ពស់ឧត្តមភាពប្រកួតប្រជែងតាមរយៈការអភិវឌ្ឍវិស័យឧស្សាហកម្មការលើកកម្ពស់គុណភាពស្ថាប័នសេដ្ឋកិច្ចការពង្រីកការចាប់យកដៃគូពាណិជ្ជកម្មក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីជំរុញ Digital លោកពាណិជ្ជកម្មសង្គមសេដ្ឋកិច្ចទាំងក្នុងវិស័យសាធារណៈនិងក្នុងវិស័យឯកជនជាពិសេសការកសាងហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែករឹងនិងផ្នែកទន់ Logistics ថាមពលបៃតងនិងបច្ចេកវិទ្យា Digital ប្រកបដោយគុណភាពខ្ពស់បន្តជំរុញការអភិវឌ្ឍធនធានមនុស្សនិងមូលធនមនុស្សតាមរយៈការលើកកម្ពស់គុណភាពអប់រំនិងការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសវិជ្ជាជីវៈគ្រប់កម្រិតសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោតជយោគណៈបក្សប្រជាជនកម្ពុជាដ៏រុងរឿងគោលនយោបាយធំជាអាទិភាពនយោបាយក្នុងប្រទេសការការពារសន្តិភាពស្ថិរភាពនយោបាយនិងរាល់សមិទ្ធផលសង្គមជាតិឲ្យរឹងមាំឋិតថេរគង់វង្សសន្តិភាពស្ថិរភាពនយោបាយនិងរាល់សមិទ្ធផលនៃសង្គមជាតិដែលប្រជាជនកម្ពុជាសម្រេចបានក្រោមការដឹកនាំរបស់គណៈបក្សប្រជាជនកម្ពុជាក្នុងដំណើរតស៊ូយ៉ាងប្តូរផ្ដាច់និងលំបាកជាទីបំផុតដើម្បីការរស់ឡើងវិញនឹងការគង់វង្សឋិតថេររីកចម្រើនរបស់ជាតិរយៈពេល44ឆ្នាំមកនេះមានគុណតម្លៃដ៏ឧត្តមវិសេសវិសាលបំផុតទាំងផ្នែកសម្ភារៈនិងស្មារតីសម្រាប់ប្រជាជាតិខ្មែរទាំងមូលនៅក្នុងបរិបទរបស់កម្ពុជាសន្តិភាពគឺជាមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍដោយចីរភាពនិងអត្ថិភាពនៃលទ្ធិប្រជាធិបតេយ្យបើគ្មានសន្តិភាពនឹងពុំមានការអភិវឌ្ឍឡើយហើយក៏ពុំមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែរអាស្រ័យហេតុនេះការធានាចីរភាពនៃសន្តិភាពគឺជាភារកិច្ចចម្បងជាយុទ្ធសាស្ត្រមួយរបស់គណៈបក្សប្រជាជនកម្ពុជានៅគ្រប់កាលៈទេសៈដែលត្រូវតែពុះពៀសម្រេចឲ្យបានទោះបីត្រូវបង់ដោយតម្លៃណាក៏ដោយពង្រឹងការឯកភាពជាតិសម្ដៅទប់ស្កាត់និងកម្ចាត់គ្រប់ទម្រង់នៃនយោបាយនិងសកម្មភាពជ្រុលនិយមបង្កឡើងដោយបុគ្គលក្រុមពួកឬអង្គការចាត់តាំងនយោបាយណាមួយឬមជ្ឈដ្ឋានអមិត្តផ្សេងទៀតដែលព្យាយាមញុះញង់បង្កការបែកបាក់ជាតិបង្កើតភាពវឹកវរសង្គមបំផ្លាញស្ថិរភាពនយោបាយដើម្បីសម្រេចឧបាយកលទុច្ចរិតរបស់ពួកគេក្នុងការប៉ុនប៉ងផ្លាស់ប្ដូររបបនយោបាយនៅកម្ពុជាតាមបែបឧទាម
ដែលផ្ទុយទាំងស្រុងពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យនិងរំលោភបំពានលើរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបុគ្គលឬអង្គការចាត់តាំងណាដែលបានប្រព្រឹត្តសកម្មភាពជ្រុលនិយមបែបនេះត្រូវតែទទួលការផ្ដន្ទាទោសយ៉ាងម៉ឺងម៉ាត់តាមច្បាប់ជាធរមានដើម្បីទប់ស្កាត់មិនឲ្យមានការបែកបាក់ជាតិនិងសង្គ្រាមសាជាថ្មីទៀតបន្តលើកកម្ពស់ស្មារតីថែរក្សាសន្តិភាពតាមរយៈការរៀបចំពិធីជួបជុំនៅថ្ងៃទី29ខែធ្នូជារៀងរាល់ឆ្នាំដើម្បីរំលឹកខួបនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាតាមរយៈនយោបាយឈ្នះឈ្នះនិងការកសាងវិមានឈ្នះឈ្នះការបន្តកសាងស្ដូបអនុស្សាវរីយ៍នៃនយោបាយឈ្នះឈ្នះនៅតាមតំបន់មួយចំនួនដោយផ្សារភ្ជាប់នឹងប្រវត្តិសាស្ត្រជាក់ស្ដែងការរំលឹកអំពីនយោបាយឈ្នះឈ្នះតាមរយៈការបោះពុម្ពផលិតឯកសារនិងរូបភាពផ្សេងៗការបង្កើនការអប់រំសិស្សនិស្សិតយុវជនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងគ្រប់ស្រទាប់ប្រជាជនផ្សេងទៀតឲ្យយល់ច្បាស់អំពីប្រវត្តិនៃការកសាងសន្តិភាពគុណតម្លៃនៃសន្តិភាពកាតព្វកិច្ចការពារសន្តិភាពនិងរាល់សមិទ្ធផលនៃសង្គមជាតិការលើកកម្ពស់ជីវភាពរបស់ប្រជាជនគ្រប់រូបទាំងខាងសម្ភារៈនិងស្មារតីឲ្យបានសមរម្យប្រកបដោយភាពថ្លៃថ្នូរប្រជាជនជាគោលដៅនៃនយោបាយនិងសកម្មភាពរបស់គណៈបកប្រជាជនកម្ពុជានៅគ្រប់កាលៈទេសៈបបផហេតុរបស់ប្រជាជនគឺជាបបផហេតុរបស់គណៈបកទុកលំបាករបស់ប្រជាជនគឺជាភារកិច្ចរបស់គណៈបកហើយសេចក្តីសុខរបស់ប្រជាជនគឺជាជោគជ័យរបស់គណៈបកគណៈបកចាត់ទុកការលុបបំបាត់ភាពក្រីក្ររបស់ប្រជាជនជាគោលនយោបាយអាទិភាពមួយដែលត្រូវប្រមូលកម្លាំងទាំងផ្នែករដ្ឋទាំងផ្នែកឯកជនក៏ដូចជាសង្គមជាតិទាំងមូលពុះពៀអនុវត្តឲ្យបានលទ្ធផលល្អប្រសើរសម្ដៅធានាសម្រេចគោលដៅនៃការកាត់បន្ថយភាពក្រីក្រតាមដំណាក់កាលនីមួយៗនិងការពារប្រជាជនដែលបានឆ្លងផុតបន្ទាត់នៃភាពក្រីក្រហើយនិងមិនត្រឡប់មកស្ថានភាពក្រីក្រវិញជំរុញការរៀបចំផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2024-2028ប្រកបដោយភាពប្រាកដនិយមនិងឆ្លើយតបទៅនឹងគោលដៅអភិវឌ្ឍដោយចីរភាពឆ្នាំ2030និងធានាមិនទុកឲ្យប្រជាជនណាម្នាក់ស្ថិតនៅក្រៅដំណើរការអភិវឌ្ឍការពង្រឹងរដ្ឋបាលសាធារណៈនៅគ្រប់ថ្នាក់ជារដ្ឋបាលរបស់ប្រជាជននិងបម្រើផលប្រយោជន៍របស់ប្រជាជនគណៈបកប្រជាជនកម្ពុជាមានឆន្ទៈយ៉ាងមុតមមក្នុងការបន្តពង្រឹងរដ្ឋបាលសាធារណៈនៅគ្រប់ថ្នាក់ឲ្យคล้ายទៅជារដ្ឋបាលទំនើបមានសមត្ថភាពស្អាតស្អំជារដ្ឋបាលរបស់ប្រជាជននិងបម្រើផលប្រយោជន៍របស់ប្រជាជនយ៉ាងពិតប្រាកដផ្អែកលើគោលបំណងដ៏ពិសិដ្ឋនេះគណៈបកមានគោលនយោបាយដូចខាងក្រោមរៀបចំពង្រឹងនិងកែលម្អរចនាសម្ព័ន្ធប្រព័ន្ធគ្រប់គ្រងការងារការបែងចែកមុខងារតួនាទីនិងការទទួលខុសត្រូវរបស់ស្ថាប័នសាធារណៈនីមួយៗឲ្យបានច្បាស់លាស់ក្នុងការរៀបចំគោលនយោបាយយុទ្ធសាស្ត្រស្តង់ដារជាតិការតាមដានត្រួតពិនិត្យអធិការកិច្ចការផ្ដល់ការគាំទ្រនិងអន្តរាគមន៍និងការទទួលខុសត្រូវក្នុងការផ្ដល់សេវាសាធារណៈលើកកម្ពស់តួនាទីសិទ្ធិអំណាចនិងការទទួលខុសត្រូវរបស់ស្ត្រីយុវជនជនមានពិការភាពក្នុងវិស័យសាធារណៈរួមទាំងការអភិវឌ្ឍសមត្ថភាពដល់មន្ត្រីជាស្ត្រីយុវជននិងជនមានពិការភាពដើម្បីទទួលបានមុខតំណែងគ្រប់គ្រងនានាក្នុងស្ថាប័នសាធារណៈលើកកម្ពស់សិទ្ធិអំណាចនិងការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការធ្វើសេចក្តីសម្រេចចិត្តនានាពាក់ព័ន្ធនឹងការផ្ដល់សេវាសាធារណៈនិងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានលើកកម្ពស់និងពង្រឹងភាពជាដៃគូរវាងរដ្ឋបាលសាធារណៈជាមួយនឹងអង្គការសង្គមស៊ីវិលនិងវិស័យឯកជនក្នុងការកៀរគរធនធាននិងរួមចំណែកដល់ការផ្ដល់សេវាសាធារណៈនិងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានពង្រឹងភាពស្អាតស្អំនិងការកាតព្វកិច្ចទទួលខុសត្រូវរបស់រដ្ឋបាលគ្រប់ថ្នាក់ប្រកបដោយលក្ខណៈទំនើបនិងតម្លាភាពអរគុណសន្តិភាពសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោត
នាយកគណៈបកប្រជាជនកម្ពុជាដល់រុងរឿងគោលនយោបាយធំជាអាទិភាពនយោបាយការបរទេសក្នុងបរិយាកាសនៃការប្រកួតប្រជែងដ៏តានតឹងនិងភាពមិនប្រកបប្រជាក្នុងទំនាក់ទំនងអន្តរជាតិកម្ពុជាក៏ដូចជាប្រទេសតូចនិងមធ្យមជាច្រើនទៀតនឹងបន្តទទួលរងនូវឥទ្ធិពលសម្ពាធនិងផលវិបាកនៃវិបត្តិនានាពីខាងក្រៅដែលបន្តគំរាមកំហែងដល់ស្ថិរភាពតំបន់និងការកសាងសហគមន៍អាស៊ានហានិភ័យពិតនៃលទ្ធភាពជ្រុលជ្រោះនៅឧបទ្វីបកូរ៉េច្រកតៃវ៉ាន់និងសមុទ្រចិនខាងត្បូងក៏ប៉ុន្តែកម្ពុជាក៏អាចប្រើប្រាស់នៅកលានុវត្តភាពដែលកើតឡើងដោយសារជោគជ័យនៃការធ្វើប្រធានអាស៊ានកិច្ចប្រឹងប្រែងដែលត្រូវបានទទួលស្គាល់ក្នុងការជួយរកច្រកចេញសម្រាប់វិបត្តិនៅមីយ៉ាន់ម៉ានិងការបង្ហាញយ៉ាងប្រធាក់នៅការអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់ជាពិសេសក្នុងករណីជំហរចំពោះសង្គ្រាមនៅអ៊ុយក្រែនដើម្បីផ្ដល់យុត្តិធម៌ដល់ប្រទេសយើងការយោគយល់ចំពោះលក្ខណៈដោយឡែកនៃស្ថានភាពកម្ពុជានិងការគោរពអធិបតេយ្យនិងឯករាជ្យជាតិយើងក្នុងស្ថានភាពដូចរៀបរាប់ខាងលើនយោបាយការបរទេសកម្ពុជានឹងផ្ដោតសារៈសំខាន់និងផលប្រយោជន៍លើការងារចម្បងដូចតទៅ 1. បន្តការពារផលប្រយោជន៍ស្នូលរបស់កម្ពុជាដោយគោរពនិងការពារយ៉ាងម៉ឺងម៉ាត់នៅរដ្ឋធម្មនុញ្ញនិងបន្តអនុវត្តការងារការទូតបរិយាកម្មដើម្បីទទួលបាននូវការគោរពដល់អធិបតេយ្យបូរណភាពទឹកដីឯករាជ្យនិងការទទួលស្គាល់នូវបំណងប្រាថ្នានិងភាពចាំបាច់ក្នុងការរក្សាសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រមូលនិងប្រើប្រាស់កិច្ចប្រឹងប្រែងរួមរបស់បករាជរដ្ឋាភិបាលស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័នអង្គការមហាជនដើម្បីប្រឆាំងនឹងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងការពារផលប្រយោជន៍ពលរដ្ឋកម្ពុជានៅក្រៅប្រទេសការពារកិត្តិយសនិងកិត្តិនាមប្រទេសជាតិ 2. បន្តអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់ការគោរពនិយមគោលបំណងនិងគោលការណ៍នានានៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិនិងអាស៊ានបន្តអនុវត្តការទូតទន់ភ្លន់តែម៉ឺងម៉ាត់បត់បែននិងថ្លឹងថ្លែងស្របតាមការផ្លាស់ប្ដូរផ្នែកយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយតំបន់និងពិភពលោកស្ដារឡើងវិញនៅទំនាក់ទំនងប្រពៃណីជាមួយប្រទេសជាមិត្តចាស់កសាងទំនាក់ទំនងមិត្តភាពសហប្រតិបត្តិការជាមួយមិត្តថ្មីបន្ថែមការយកចិត្តទុកដាក់ទៅកាន់បណ្ដាប្រទេសក្នុងតំបន់អាមេរិកកណ្ដាលអាមេរិកឡាទីនអាហ្វ្រិកមជ្ឈិមបូព៌ាអាស៊ីកណ្ដាលថែទាំនិងពង្រឹងពង្រីកទំនាក់ទំនងជាមួយប្រទេសជាមិត្តជិតខាងនៅក្នុងតំបន់ 3. រួមចំណាយកាន់តែសកម្មក្នុងកិច្ចប្រឹងប្រែងតំបន់និងសកលលោកដើម្បីថែរក្សានិងពង្រឹងសន្តិភាពស្ថិរភាពនិងវិបុលភាពបន្តប្រយុទ្ធប្រឆាំងនឹងផលប៉ះពាល់អវិជ្ជមាននៃការប្រែប្រួលអាកាសធាតុអក្រិតកម្មឆ្លងដែនគ្រប់ប្រភេទអំពើភេរវកម្មជំងឺឆ្លងនានាបន្តរួមចំណែកក្នុងប្រតិបត្តិការរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនិងការបោសសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះរួមចំណែកក្នុងការពង្រឹងពហុភាគីនិយមចូលរួមយ៉ាងសកម្មក្នុងវេទិកាតំបន់និងអន្តរជាតិប្រើប្រាស់សន្ទុះវិជ្ជមានដែលបានមកពីជោគជ័យនៃការធ្វើប្រធានអាស៊ានដើម្បីពង្រឹងតួនាទីរបស់កម្ពុជាក្នុងសហគមន៍នេះផងនិងក្នុងឆាកអន្តរជាតិផងតាមរយៈតួនាទីកាន់តែសំខាន់របស់អាស៊ានក្នុងកិច្ចសន្ទនាការពិគ្រោះយោបល់និងការសម្របសម្រួលបន្តដើរតួនាទីជាអ្នកសម្រួលការចរចាការស្វែងរកច្រកសន្ទនានិងដោះស្រាយបញ្ហានានាតាមផ្លូវនយោបាយក្នុងឋានៈជាប្រទេសដែលមិនស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនអ្វីក្រៅពីសន្តិភាពស្ថិរភាពនិងការផ្សះផ្សា 4. រឹតចំណងខាងសេដ្ឋកិច្ចជាមួយដៃគូចាស់និងថ្មីទំនាក់ទំនងល្អខាងផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគមិនត្រឹមតែរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្នុងស្រុកយើងប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្ខិតប្រទេសយើងជាមួយប្រទេសដៃគូឲ្យកាន់តែជិតស្និទ្ធខាងផ្នែកនយោបាយទៀតផងយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចដែលត្រូវបានប្រកាសឲ្យប្រើនៅដើមឆ្នាំ2021នឹងរួមចំណែកយ៉ាងសំខាន់ក្នុងការសម្រេចគោលដៅខាងលើនេះដោយជំរុញការទាក់ទាញវិនិយោគស្វែងរកទីផ្សារសម្រាប់ផលិតផលនិងគាំទ្រដល់ឧស្សាហកម្មនាំចេញលើកស្ទួយវិស័យទេសចរណ៍និងវប្បធម៌ខ្មែរ
ដោយផ្អែកលើប្រៀបខ្លាំងនៃសក្តានុពលសេដ្ឋកិច្ចនិងបេតិកភណ្ឌប្រវត្តិសាស្ត្រសម័យអង្គររបស់យើងយកកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនិងយន្តការសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីដើម្បីគាំទ្រផលិតកម្មនិងកំណើនសេដ្ឋកិច្ចក្នុងស្រុកបន្តខិតខំស្វែងរកធនធានហិរញ្ញវត្ថុពីប្រទេសដៃគូដើម្បីចូលរួមកសាងហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែកទុននិងរឹងនិងស្វែងរកអាហារូបករណ៍ដើម្បីអភិវឌ្ឍធនធានមនុស្សដែលសុទ្ធតែជាកត្តាចាំបាច់សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចការពារនិងបង្កើនចំណូលសម្រាប់ប្រជាពលរដ្ឋខណៈពេលដែលកម្ពុជាកំពុងបោះជំហានឆ្ពោះទៅរកឋានៈជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ខាងមុខ5បន្តយកចិត្តទុកដាក់ដល់ការបណ្ដុះបណ្ដាលធនធានមនុស្សខាងវិស័យការទូតដែលត្រូវការពេលវេលាមធ្យោបាយធនធានបញ្ញានិងការលើកទឹកចិត្តសមស្របដើម្បីរក្សាទុកនិងទាក់ទាញអ្នកមានសមត្ថភាពនិងទេពកោសល្យការប្រឹងប្រែងធ្វើការកែតម្រង់ប៉ុន្មានឆ្នាំចុងក្រោយនេះបានកែលម្អយ៉ាងច្រើនដល់លក្ខខណ្ឌនិងប្រសិទ្ធភាពការងារក៏ដូចជាសមត្ថភាពស្មោះត្រង់និងលើកទឹកចិត្តស្នេហាជាតិក្នុងគោលដៅរក្សានិរន្តរភាពនៃការកែតម្រង់ខាងលើកិច្ចប្រឹងប្រែងទាំងនេះត្រូវការការគាំទ្រនិងការលើកទឹកចិត្តបន្ថែមដើម្បីឲ្យមន្ត្រីគ្រប់ថ្នាក់មានភាពមុតស្រួចក្នុងការអនុវត្តនយោបាយការបរទេសរបស់បកនិងរដ្ឋសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាមានរូបសញ្ញាទេវតាបាផ្កាមានលេខរៀងទី18នៅលើសន្លឹកឆ្នោតគណៈបកប្រជាជនកម្ពុជាដល់រុងរឿងគណៈបកប្រជាជនកម្ពុជាកើតឡើងដោយសារប្រជាជនដើម្បីផលប្រយោជន៍ដ៏ឧត្តមឧត្តមរបស់ប្រទេសជាតិនិងប្រជាជនគណៈបកប្រជាជនកម្ពុជាត្រូវបានបង្កើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951បានប្រកាន់ខ្ជាប់នៅគោលបំណងនិងឧត្តមគតិរបស់ខ្លួនគឺចូលនៅខាងប្រជាជនរួមសុខរួមទុក្ខជាមួយប្រជាជននៅគ្រប់កលៈទេសៈពុះពៀជំនះគ្រប់ឧបសគ្គហ៊ានធ្វើពលិកម្មឥតរួញរាដើម្បីប្រទេសកម្ពុជាឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតនិងវឌ្ឍនភាពសង្គមគណៈបកសម្រេចបានជោគជ័យយ៉ាងធំធេងបង្កើតបានសមិទ្ធផលធំជាប្រវត្តិសាស្ត្រជូនជាតិគឺ 1. ប្រមូលកម្លាំងមហាសាមគ្គីជាតិក្រោមទង់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាវាយផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនៅថ្ងៃទី7មករាឆ្នាំ1979ធ្វើឲ្យប្រជាជាតិបានរស់រានមានជីវិតឡើងវិញបញ្ចប់សករាជដ៏ខ្មៅងងឹតបំផុតហើយបើកឡើងនៅសករាជថ្មីរបស់កម្ពុជាគឺឯករាជ្យសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គម 2. ជ័យជំនះ7មករាបាននាំមកជូនប្រជាជនវិញនៅសិទ្ធិសេរីភាពគ្រប់យ៉ាងដែលត្រូវបាត់បង់ទាំងស្រុងក្នុងរបបប៉ុលពតជាពិសេសសិទ្ធិនៃការមានជីវិតរស់នៅកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ប្រជាជនព្រមជាមួយនោះគណៈបកបានការពារជាតិស្ដារនិងកសាងសង្គមសេដ្ឋកិច្ចឡើងវិញ 3. ជាកម្លាំងស្នូលនៃការផ្សះផ្សាបង្រួមជាតិរហូតសម្រេចបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅថ្ងៃទី23ខែតុលាឆ្នាំ1991និងជាកម្លាំងពុំអាចខ្វះបានក្នុងការអនុវត្តកិច្ចព្រមព្រៀងនេះដែលជាមូលដ្ឋាននៃការបង្កើតឡើងរដ្ឋធម្មនុញ្ញនិងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះ 4. បញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃបង្កើតបានសន្តិភាពនិងឯកភាពជាតិពេញលេញនិងឯកភាពទឹកដីទាំងស្រុងចាប់ពីចុងឆ្នាំ1998មកតាមរយៈការអនុវត្តនយោបាយឈ្នះប្រកបដោយជោគជ័យដែលបានធ្វើឲ្យអង្គការចាត់តាំងរបស់ពួកឧទាបកម្ពុជាប្រជាធិបតេយ្យទាំងខាងនយោបាយនិងយោធាត្រូវរលំរលាយទាំងស្រុង 5. ការពារពង្រឹងនិងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបកឲ្យចាក់គ្រឹះរឹងមាំក្នុងសង្គមជាតិដោយដើរទន្ទឹមនឹងការពង្រឹងនីតិរដ្ឋលើកកម្ពស់ការគោរពសិទ្ធិមនុស្សសម្រាប់បានការបោះឆ្នោតទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិទាំងសកលនិងអសកលយ៉ាងទៀងទាត់តាមការកំណត់នៃរដ្ឋធម្មនុញ្ញនិងច្បាប់ប្រកបដោយលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌និងតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យការពារឆន្ទៈនិងផលប្រយោជន៍របស់ប្រជាពលរដ្ឋ 6. អនុវត្តការកែតម្រង់រដ្ឋដ៏ស៊ីជម្រៅធានាដល់ការលើកកម្ពស់អភិបាលកិច្ចនៃគ្រប់ស្ថាប័នគ្រប់ថ្នាក់
ការពង្រឹងយុត្តិធម៌និងសមត្ថភាពសង្គមការកសាងធនធានមនុស្សប្រកបដោយគុណភាពការផ្តល់សេវាសាធារណៈជូនប្រជាជនប្រកបដោយប្រសិទ្ធភាពនិងការជឿទុកចិត្តការជំរុញកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពតាមរយៈបរិវត្តកម្ម Digital ការបង្កើតការងារការផ្តល់ជូនប្រជាជននៅកិច្ចគាំពារសង្គមប្រកបដោយបរិយាបន្នការគ្រប់គ្រងដីធ្លីនិងធនធានធម្មជាតិការធានាចីរភាពផ្នែកបរិស្ថាននិងការកសាងភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុនិងការកែលម្អឥតឈប់ឈរជីវភាពរបស់ប្រជាជន 7. ស្ដារនិងកសាងសង្គមសេដ្ឋកិច្ចពីស្ថានភាពត្រូវបានបំផ្លាញខ្ទេចខ្ទីដល់ឫសគល់ឲ្យរស់ឡើងវិញនិងមានស្ថិរភាពជាជំហានរហូតឈានមកដល់ដំណាក់កាលអភិវឌ្ឍលើគ្រប់វិស័យប្រកបដោយចីរភាពនិងសមត្ថភាពធ្វើឲ្យសង្គមជាតិមានការផ្លាស់ប្ដូរក្នុងការលើកកម្ពស់ជីវភាពនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនហើយបានចេញផុតពីប្រទេសមានចំណូលទាបក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅឆ្នាំ 2015 និងកំពុងប្រឹងប្រែងដើម្បីសម្រេចគោលដៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ 2030 8 គណៈបកបានដឹកនាំប្រជាជនប្រយុទ្ធទប់ស្កាត់ជំងឺឆ្លងរាតត្បាតជាសកល COVID-19 និងអនុវត្តយុទ្ធសាស្ត្រការរីកនៃការស្រោចវ៉ាក់សាំងប្រកបដោយជោគជ័យការពារអាយុជីវិតប្រជាជនមិនឲ្យធ្លាក់ក្នុងជ្រោះមរណៈពង្រឹងខឿនការពារសុខភាពរបស់ប្រជាជនរក្សាបានលំនឹងសេដ្ឋកិច្ចនិងលំនឹងនៃជីវភាពរបស់ប្រជាជន 9. ការពារឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីបានគត់មុតប្រឆាំងការជ្រៀតជ្រែករបស់បរទេសចូលកិច្ចការផ្ទៃក្នុងកម្ពុជាថែរក្សាសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់និងសុខសុវត្ថិភាពសង្គម